នាងខ្ញុំសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដាន PAMS រៃថោះខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃច័ន្ទ600ខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី23ខែកញ្ញាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជតារាសីលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃច័ន្ទនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង5មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំរកាពងយក្សប្រុសឆ្នាំចរពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនថ្ងៃនេះជាពេលវេលាដែលមានអំណោយផលបំផុតសម្រាប់ការពិភាក្សាចរចាឬការថ្លែងសន្ទរកថាលោកអ្នកអាចធ្វើឲ្យមនុស្សដែលនៅក្បែរខ្លួនស្រឡាញ់រាប់អានមានទំនុកចិត្តនិងគាំទ្រការងាររបស់អ្នកតាមរយៈពាក្យសម្ដីដែលប្រកបដោយហេតុផលអ្នកមិនគួរធ្វើឲ្យមានការភ្ញាក់ផ្អើលឬភាពខុសប្លែកគ្នាទៅលើជំហានការងារនោះទេលោកអ្នកមានមនុស្សដែលនៅក្បែរខ្លួនដែលគួរជឿទុកចិត្តហើយពួកគេអាចធ្វើការជ្រោមជ្រែងលោកអ្នកបានគ្រប់កលៈទេសៈទាំងអស់ការងារទាំងឡាយរបស់អ្នកពោពេញទៅដោយភាពសុតិធនិយមលោកអ្នករំពឹងថាទទួលបានភាពជោគជ័យធំសម្បើមខ្លាំងណាស់អនាគតការងាររបស់អ្នកកំពុងមានសញ្ញាណយ៉ាងរឹងមាំផងដែរស្របពេលឱកាសល្អសូមកុំបោះបង់ចោលការខិតខំប្រឹងប្រែងហើយការរៀនសូត្រស្រង់យកបទពិសោធន៍បន្ថែមជាចំណុចល្អប្រសើរខ្លាំងណាស់វានឹងមានប្រយោជន៍ខ្លាំងប្រសិនបើអ្នកមិនបោះបង់ចោលគោលដៅព្រោះតែស្ថានភាពហិរញ្ញវត្ថុដែលរកបានងាយថ្ងៃនេះលោកអ្នកនឹងអាចធ្វើការទំនាក់ទំនងចរចាឬពិភាក្សាកិច្ចការងារតូចធំទាំងឡាយប្រកបដោយភាពជោគជ័យចូលលោកអ្នករក្សាលំនឹងផ្លូវចិត្តធ្វើយ៉ាងណាកុំឲ្យងាយរងពីឥទ្ធិពលខាងក្រៅឆ្នាំមធ្យមទាំង5មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំថោះពងមនុស្សស្រីឆ្នាំរោងពងទេវតាប្រុសឆ្នាំវកពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមសូមព្យាយាមកាត់បន្ថយបន្ទុកការងារឲ្យបានតិចបំផុតវានឹងល្អប្រសើរជាងក្នុងការចូលរួមលើសកម្មភាពតែមួយគន់ដែលមិនតម្រូវឲ្យមានផ្ដោតអារម្មណ៍ជាច្រើនសម្រាប់សកម្មភាពដែលប្រញាប់ប្រញាល់ទាំងអស់សូមប្រុងប្រយ័ត្នមិនគួរសាកល្បងនោះទេសូមគ្រប់គ្រងអារម្មណ៍ឲ្យបានក្នុងកម្រិតអតិបរមាឲ្យបានពេញមួយថ្ងៃសូមព្យាយាមធ្វើទំនាក់ទំនងជាមួយថ្នាក់លើពីព្រោះលោកអ្នកហាក់កំពុងឃ្លាតឆ្ងាយពីការយកចិត្តទុកដាក់និងការកត់សម្គាល់ក្នុងកន្លែងការងារសម្រាប់លោកអ្នកដែលជាអាជីវករសូមលោកអ្នករក្សាភាពស្ងៀមស្ងាត់រក្សាពាក្យសម្ដីតែខិតខំប្រឹងអនុវត្តផែនការជានិច្ចដាច់ខាតកុំធ្វើការសន្យាលើហេតុការណ៍ឬរឿងរ៉ាវទាំងឡាយណាជាដាច់ខាតពីព្រោះវាជាអន្ទាក់នោះទេស្របពេលដែលកិច្ចការងារមានដំណើរការល្អសូមលោកអ្នកចំណាយពេលវេលាខ្លះសម្រាប់ការកែលម្អនានាលោកអ្នកក៏ខ្លាចជាចំណុចដ៏គួរឲ្យចាប់អារម្មណ៍ពីមនុស្សផ្ទុយភេនហើយត្រូវយកចិត្តទុកដាក់ហើយធ្វើការសម្រេចចិត្តជាមួយព័ត៌មានឆ្នាំធ្លាក់ចុះទាំងពីរមានដូចជាឆ្នាំមមែពងទេវតាស្រីឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះអាជីពរបស់លោកអ្នកកំពុងជួបភាពរាំងស្ទះដែលពិបាកកែប្រែសូមលោកអ្នកចំណាយពេលវេលាពិនិត្យវាតម្លៃការងារសូមមានភាពច្បាស់លាស់ជាមួយនឹងស្ថានភាពដែលកំពុងកើតមានឡើងចំពោះការទទួលខុសត្រូវលើការងារមានភាពចាំបាច់ខ្លាំងណាស់វានឹងធ្វើឲ្យលោកអ្នកអាចសម្រេចការបានដោយរលូននិងទទួលបានផលច្រើនក្នុងការខិតខំប្រឹងប្រែងអ្នកអាចងាយមានចន្លោះជាមួយមនុស្សដែលនៅក្បែរខ្លួនសូមធ្វើការស្វែងយល់និងអនុគ្រោះលោកអ្នកគ្រាន់តែបន្តធ្វើការងាររបស់អ្នកនោះលៀបសំណាងនិងភាពសមប្រកបនានានឹងកើតមានឡើងចំពោះអាជីពបានសូមកុំច្រានចោលទាំងស្រុងនៅស្ថានភាពចៃដន្យមានហេតុការណ៍ខ្លះនឹងផ្ដល់ជូនលោកអ្នកនៅផលប្រយោជន៍ដ៏ល្អ
នាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំពី AMS អរិយធម៌ខ្មែរសូមអរគុណសូមជម្រាបលា